តែនឹងមនុស្សដែលអាចតាំងនៅជាមនុស្សល្អហ្នឹងគឺត្រូវតែជាមនុស្សដឹងគុណណាដឹងគុណណាជាគុណណាជាទោសបិទប្រកបណាប៉ុន្តែអានេះវានៅក្នុងពធនឹងដដែលព្រះអង្គក៏បានសម្ដែងដែរថាមិនមែនចេះតែសម្បូរទេការដឹងគុណហ្នឹងណាឧបការីគឺអ្នកធ្វើចំពោះអ្នកដតីហ្នឹងក៏ក្រមាតាបិតាឬក៏នានាណាដែលធ្វើគុណចំពោះគេមុនអានឹងគេហៅថាឧបការីជនហើយអ្នកណាដែលដឹងគុណអ្នកដតីទៅវិញអានឹងគឺជាកតញ្ញូកតវេទិតាជនឬក៏កតញ្ញូជនហ្នឹងហើយអញ្ចឹងឧបម្ដាយគ្រូបាធ្យាយឬក៏អ្នកណាដែលធ្លាប់មានគុណចំពោះយើងហ្នឹងហៅថាឧបការីជនមានន័យថាអ្នកធ្វើឧបការៈមុនហើយអ្នកណានឹកឃើញឧបការៈដែលគេធ្វើហើយនឹករលឹកតបទៅវិញធ្វើតបសេចក្តីល្អទៅវិញហ្នឹងអានឹងហៅថាកតញ្ញូកតវេទីណាព្រះអង្គសម្ដែងថាក្រដែលទីហ្នឹងព្រះអង្គសម្ដែងថាក្រណាក្នុងព្រះអរិយកថាបញ្ជាក់ថាដែលក្រឧបការីជនដែលក្រហ្នឹងគឺថាក្រអ្នកធ្វើដែលមិនសង្ឃឹមផលណាពីព្រោះច្រើនតែធ្វើហ្នឹងចង់បានការតបស្នងពីអ្នកដតីវិញអ្នកដែលថាធ្វើហើយមិនចង់បានការតបស្នងពីគេវិញហ្នឹងវាក្រហើយដល់តែអ្នកដឹងគុណគេវិញក៏ក្រដែរនោះព្រះអង្គសម្ដែងថាមកអំពីអវិជ្ជាវាបាត់បាំងទៅនឹករលឹកសេចក្តីល្អមិនបានហើយឧបការីជនដែលក្រមកអំពីលោភៈហ្នឹងវារារាំងណាអញ្ចឹងទៅហើយបើកាលណាធ្វើទៅដល់ទៅអ្នកដតីហ្នឹងមិនបានដឹងមកវិញក៏វាដល់នៅសេចក្តីតូចចិត្តដូចជាពុកម្ដាយហ្នឹងក៏វាអាចមានអញ្ចឹងដែរទាំងចិញ្ចឹមកូនចិញ្ចឹមចៅហ្នឹងសម័យព្រះសម្មាសម្ពុទ្ធហ្នឹងកុំថាឡើយដល់ទៅអ្នកដតីសម្បីតែកូនខ្លួនឯងហ្នឹងក៏វាមានមិនស្មោះត្រង់ឬរហូតដល់ទៅកូនហ្នឹងសម្លាប់ឪពុកម្ដាយទៅវិញហ្នឹងក៏មានដែរជាធម្មតាណាប៉ុន្តែអានេះវាមិនមែនវាជារឿងអីខាតរបស់អ្នកធ្វើសេចក្តីល្អទេដល់តែគេមិនដឹងគុណកូនមិនដឹងគុណអានឹងវាជារឿងខាតរបស់កូនម៉ែអត់មានខាតអីទេតែបានធ្វើសេចក្តីល្អដល់អ្នកដតីហើយនោះណាដូចជានាងពហុវត្តិកាថេរីអីចឹងទៅមានកូនច្រើនប៉ុន្តែកូនអត់គិតណាចាស់ទៅកំសត់ទៅបួសណាដល់ទៅបួសទៅបានព្រះអង្គសម្ដែងរឿងហ្នឹងហ្នឹងណាគឺសូម្បីតែកូនក៏អាចជារបស់ក្រៅខ្លួនដែរមនុស្សយើងវាគិតដោយចិត្តណាចិត្តបានជាព្រះអង្គមិនឲ្យទុកចិត្តសង្ខារធัวកាលណាយើងទុកចិត្តសង្ខារធัวយើងអាចខូចចិត្តឲ្យពិចារណាអញ្ចឹងថាអ្វីៗមិនទៀងអ្វីៗវាអាចប្រែប្រួលហ្នឹងគឺធัวព្រះអង្គឲ្យយើងពិចារណាជានិច្ចអញ្ចឹងណាកាលណាយើងសង្ឃឹមទៅលើសង្ខារធัวអីពេកហើយដល់ទៅវាខុសបំណងរបស់យើងវានាំឲ្យយើងកើតទុកណាហើយឲ្យព្រះអង្គប្រាប់ហ្នឹងគឺមិនមែនប្រាប់សម្រាប់មនុស្សអស់សង្ឃឹមទេគឺប្រាប់ចំពោះមនុស្សទូទៅទាំងអស់ដែលកំពុងមានសង្ឃឹមនឹងឯងដែលកំពុងរស់នៅសុខសាន្តនឹងឯងឲ្យដឹងខ្លួនជាមុនថាអ្វីអ្វីមិនបានដូចបំណងរបស់យើងសោះតែរឿងនោះទេណាឲ្យចេះគិតពីរឿងការដែលវាប្រែប្រួលផងទៅដូចជាទ្រព្យសម្បត្តិក៏ដោយវាអាចបានតែចំណែកដែលគួរបានទេចំណែកខ្លះអត់បានទេនៅក្នុងនិធិកន្តសោតព្រះអង្គសម្ដែងថានិធិនិធិសេតែបរិសោទៀមភីរៃឧតកន្តិកេជាដើមនឹងប្រែថាមនុស្សដែលខំរត់ទ្រព្យសម្បត្តិមកនឹងកប់ទុកក្នុងទីជ្រៅពួកវាដើមវាគ្មានធនធានគីអីទេគេនិយាយពីកប់កំណប់ទ្រព្យទុកណាដែលវាមិនត្រូវចាយភ្លាមភ្លាមនឹងគេកប់ទុកអារហូតកប់ទុកដល់ជ្រៅដល់ទឹកនោះជីទៅដោយគិតថាការណាបកិច្ចត្រូវការកើតឡើងដល់អាត្មាអញហើយទ្រព្យនេះនឹងបានជាប្រយោជន៍ដល់អាត្មាអញត្រូវចោលបៀតបៀនត្រូវបរិជាគៀបសង្កត់ត្រូវបច្ចាមិត្តនឹងក្បត់ចិត្តអីអីចឹងទៅបានអាទ្រព្យដែលនៅសល់នឹងណាឬក៏ពេលទូរភិកអន្តរាយផ្សេងផ្សេងនឹងបានជាប្រយោជន៍
ដល់ការដោះស្រាយបញ្ហាផ្សេងផ្សេងប៉ុន្តែព្រះអង្គសម្ដែងបន្ថែមថាតាវាសោនិហេតោសន្តោគេអភិរិយឧតកានតិកេកំណត់ទ្រពដែលគេកប់ទុកច្រើនហើយជ្រៅដល់ម្លោះក៏ដោយអ្នកសាបោសពតិយិវៈតសតាំងឧបកបតិក៏កំណត់ទ្រពទាំងអស់នោះមិនអាចសម្រេចនៅសេចក្តីប្រាថ្នាគ្រប់យ៉ាងរបស់ម្ចាស់ទ្រពបានទេនិធិវាឋានាចបតិជួនកាលកំណត់ទ្រពនឹងវារអិលឃ្លាតចាក់ទីទៅសញ្ញាវាសៈវិមយហតិឬថាការចងចាំរបស់យើងនឹងវាត្រូវផ្លេចកប់យូរយូរទៅផ្លេចទៅផ្លេចទៅក៏បាត់ដែរណានាគាវាអបណាមេនតិឬក៏ពួកនាគនាំយកទៅបាត់ទៅយៈខាវាបិហរន្តនឹងឬក៏ពពួកយៈនឹងនាំយកទៅណាអបិយាបិយតិយាទីឧទ្ធរន្តិអបសតោឬក៏អ្នកណាដែលជាអ្នកទទួលអ្នកទទួលមរតកដែលមិនជាទីស្រឡាញ់លួចកោះយកទៅដាច់នៅពេលដែលយើងមិនបានឃើញឧទ្ធរន្តិនឹងមានតែលួចកោះឡើងអបសតោគឺពេលដែលយើងមិនឃើញនឹងត្រូវក្បត់យើងទៅកោះយកទៅដាច់ទៅណាក៏វាទៅវិនិច្ឆ័យត្រូវអន្តររធានយតិបញ្ញកយហតិសពមេតវិនិច្ឆ័យតិឬក៏គ្មានណាបៀតបៀនអីទេប៉ុន្តែយើងវាអស់បន់ទៅក៏វាត្រូវវិនិច្ឆ័យណាចឹងហើយបានវាមានអ្នកធ្លាប់មានខ្លះជាក្រអ្នកធ្លាប់ក្រខ្លះជាមានវាមិនទៀងទាត់ទេរឿងហ្នឹងតែពីព្រោះសម្ដីជីវិតយើងហ្នឹងក៏វាអត់ទៀងតម្រុំតែរបស់ក្រៅខ្លួនចឹងហើយបានជាប្រធានព្រះអង្គឲ្យមានខ្លួនឯងជាទីពឹងទីពឹងខ្លួនឯងហ្នឹងគឺត្រង់តែខ្លួនឯងហ្នឹងចេះគឺចេះពិចារណាច្រើនជាពិសេសគឺមានធម៌ជាទីពឹងនឹងឯងណាដូចជាព្រាហ្មណ៍ម្នាក់ហ្នឹងគាត់មានកូន4នាក់ណាកូន4នាក់ហ្នឹងគាត់មានទ្រព្យ8សែនកហបណៈហើយលុយកហបណៈហ្នឹងថ្លៃណាថ្លៃជាងលុយដុល្លារយើង4 20ដងណាហើយដល់ពេលគាត់ការឲ្យកូនប្រុសគាត់ទាំង4រួចហើយទៅគាត់ចាយឲ្យម្នាក់1សែនហើយគាត់ទុក4សែនសម្រាប់ការពារក្រែងលុយតែចាស់ទៅវាមិនបានអីបរិភោគពិសាប្រើប្រាស់អញ្ចឹងទៅកូនកូនគេខ្លាចឪពុកនឹងឯងយកប្រពន្ធមួយទៀតអាទ្រព្យ4សែនទៀតហ្នឹងត្រូវបានទៅលើប្រពន្ធចុងគាត់ដែរអញ្ចឹងប្រឆោតគាត់យ៉ាងម៉េចឲ្យបកគោទ្រព្យហ្នឹងឲ្យគេណាអញ្ចឹងទៅគេយកចិត្តយកថ្លើមអូមកជាបាច់ដៃបាច់ជើងគក់ជាបាច់ថ្ងៃបំរើអត់ឲ្យឪពុកនឹងធ្វើអីទេឪពុកនឹងទុកចិត្តមែនទែនជួនកាលគាត់ដេកលក់មួយសបកទៅក្រោកឡើងនៅតែឃើញកូនជាបាច់ជើងជាបាច់ដៃឲ្យអញ្ចឹងឲ្យកូនទៅសម្រាកទៅក៏អីទេពុកសម្រាកនៅស្រួលចុះបំរើយកចិត្តទុកដាក់ណាដល់តែមើលតែពុកនឹងទន់ចិត្តឲ្យគេស្រួលពុកមានក្រមថាយកប្រពន្ធមួយទៀតដែរស្រួលអញ្ចឹងស្រួលពុកពុកចាស់ឲ្យទៅយកស្អីទៀតលោកពុកថាអញ្ចឹងហើយអីចុះបើពុកមិនកម្រងថាយកប្រពន្ធមួយទៀតតែទុកលុយនឹងទៅអីបើចែកដើមទុនឲ្យកូនរស់ស៊ីទៅកូនរស់ស៊ីមានបានពុកមួយកូនចាំបានណាហ្នឹងហើយដល់អញ្ចឹងទៅពុកហ្នឹងគិតថាអឺចឹងមែនអញ្ចឹងមែនហើយឲ្យកូនអស់បណ្ដោយទៅកូនគេថាបើមិនម៉េចចាស់ទៅចាំទៅនៅជាមួយកូនហ្នឹងហើយបើថាគ្មានអីទេសន្តានាទៅនៅជាមួយខ្ញុំក៏បានជាមួយនរណាក៏បានដែរពុកមួយកំព្រួយដល់តែគេបានលុយទៅគេជប់មកចិត្តទៅហ្នឹងហើយដល់ជប់មកចិត្តអញ្ចឹងក៏គិតថាក្រែងលោកកូននឹងវារវល់ណាកូនរវល់រស់ស៊ីមិនបានលុយទៅថ្មីថ្មីផងដល់តែអញ្ចឹងទៅក៏ទៅផ្ដាបានដឹងពីកូនណាកូនប្រាប់ថាបើមិនមកទៅរស់ចុះទៅដល់កូនច្បងគេហ្នឹងទៅនៅបានតែ2-3ថ្ងៃកូនបកកើតខ្លួនឯងហ្នឹងជាមួយកូនប្រសាកូនប្រសាថាមិនពុកវាឯងចង់ឲ្យតានឹងមកនៅនឹងរហូតហ្នឹងហើយយើងជំនុំគ្នាមិនពីព្រោះតែយើងធ្វើហ្នឹងធ្វើដើម្បីឲ្យតាបានលុយតាហើយឥឡូវចង់ធ្វើមិនឲ្យកាត់មកនៅនឹងនោះណាខ្ញុំគ្មានប្រដាំបាយបម្រើគាត់អីណាបានកូនហ្នឹងថាម៉ែវាឯងគិតមិនគិតគេប្រគល់ឲ្យប្រពន្ធ
ដូចចឹងទៅប្រពន្ធអ្នកថាគិតទៅពុកបែបចែកលុយឲ្យនឹងចែកឲ្យតែខ្ញុំទេមើលទៅអាកូនផ្សេងផ្សេងបែបមិនឲ្យបានចង់មកស៊ីចប់អីទៅនឹងគេថាអញ្ចឹងណាថាអញ្ចឹងពុកនឹងអន់ចិត្តទេនឹងអន់ចិត្តគាត់ចិត្តថាយោះមិនចោលចឹងរៃទាំងថ្ងៃមុនសោះវាភ្លេចណាកូនអញនៅ3ទៀតមិនមានតែហងឯងទេគាត់ចាប់ពីផ្ទះនឹងទៅអញ្ចឹងបានមាននៅស្រុកខ្មែរនឹងញាតិញោមគាត់ចេះថាអញ្ចឹងហើយកូនប្រុសខ្ញុំអីណាស់ទាំងនាងកូនប្រសានឹងមកអាក្រក់បើរ៉ានថាម៉េចឆ្នាំងណាក្របនឹងខ្មោចក្នុងឲ្យដៃខ្មោចព្រៃវិហាននឹងពេលមិនធ្វើខ្លួនគេក៏នៅគេបិចេះណាយឺតទៅគេបិទមាត់ទៅអញ្ចឹងប្រកូនទី2អញ្ចឹងទៀតបានទៅ2-3ថ្ងៃគេដោះដៃទៀតចុះទៅកូនទី3ចុះទៅកូនទី3គេដោះដៃទៀតទៅចុះទៅកូនទី4ណាទី4ក៏គេធ្វើអញ្ចឹងទៀតទីបំផុតឪពុកដែលធ្លាប់ជាព្រះមហាសាខ្លាចជាអ្នកសុំទានណាហើយដល់តែអញ្ចឹងទៅដើរទៅលើតំណែងថាព្រះសម្មាសម្ពុទ្ធហ្នឹងព្រះអង្គតែងតែអនុគ្រោះជួយដោះស្រាយបញ្ហាសត្វលោកបានទៅថ្វាយបង្គំព្រះអង្គបានព្រះអង្គថាមនាលព្រាមហេតុអីបានជាអ្នកនឹងមានឥន្ទ្រីមិនស្រស់បោះសពបសពូនណាមិនដូចជាគេឯងសោះបាននិយាយប្រាប់អញ្ចឹងនិយាយប្រាប់ថាបើពិតព្រះអង្គដែលចម្រើនហើយព្រះអង្គជាទីពឹងរបស់ខ្ញុំព្រះអង្គហើយព្រោះឮថាព្រះអង្គនឹងតែងតែជួយដល់អ្នកដែលមានទុក្ខឥឡូវនេះខ្ញុំព្រះអង្គនេះមានទុក្ខធំណាស់សូមឲ្យព្រះអង្គនឹងជួយដោះស្រាយទុក្ខរបស់ខ្ញុំព្រះអង្គណែបានរាយរ៉ាប់រឿងនឹងប្រាប់ព្រះអង្គទៅព្រះអង្គថាមិនអីទេព្រាមតែអ្នកមកជួបតថាគតហើយតថាគតនឹងជួយប៉ុន្តែអ្នកត្រូវកន្តិញគាថានឹងឲ្យចាំតែថាគតជួយបានព្រះអង្គបរៀនពីគាថាហើយសម័យនោះតែវាតាមសម័យកាលដែរអានឹងសម័យនោះរាល់មួយខែម្ដងហ្នឹងគេតែងទៅប្រជុំពួកព្រាមទៅកោព្រាមគេប្រជុំគេថ្វីត្បិតថាមិនមានធัวអាអីសម្រាប់សោតសម្រាប់អីក៏ពិតមែនប៉ុន្តែគេលើកការដឹងគុណម៉ែឪហើយបើដឹងថាណាទទួលទ្រព្យសម្បត្តិពីម៉ែពីឪមកហើយបំភ្លេចម៉ែឪចោលហ្នឹងគេត្រូវដាក់ទោសដាក់ពិន័យអាចសម្លាប់ចោលក្នុងសង្គមព្រាមគេហ្នឹងណាហើយបានព្រះអង្គបង្រៀនថាខ្ញុំនេះណាឲ្យទិញឲ្យចាំតែខ្ញុំនេះជាបុគ្គលមានកូននឹងគេដែរជាមនុស្សធ្លាប់មានទ្រព្យសម្បត្តិស្ដុកស្ដំប៉ុន្តែកូននោះដូចជាពួកយក្សដែលវាមកនិមិត្តបន្លំខ្លួនបោកប្រាស់ខ្ញុំណាហើយគេលែងខ្ញុំចោលពេលដែលខ្ញុំចាស់ប្រៀបដូចជាសេះចាស់ប្រើលែងកើតដូច្នោះដែរប្រយោជន៍អីដែលកូនមិនដឹងគុណយ៉ាងនេះឈើច្រត់ប្រសើរជាងពីព្រោះថាឈើច្រត់នឹងអាចទប់ខ្លួនខ្ញុំបានការពារឆ្កែកាចការពារគោកាចរឿងផ្លូវដឹងបលាមិនបលាដើរក្នុងទឹកដឹងទឹកជើទឹករយៈនឹងគឺថាឈើច្រត់នឹងប្រសើរជាងប្រយោជន៍អីដោយកូនរមិលគុណយ៉ាងនេះឲ្យតែចាំអញ្ចឹងប៉ុន្តែឲ្យព្រះអង្គថាមុននឹងប្រកែណាអ្នកស្វាតជាយទៅមានប្រជុំជនអីពេលគេប្រជុំអីហ្នឹងអ្នកសុំគេស្វាតជាយទៅហ្នឹងដល់តែពួកព្រាមគេស្វាតជាយណាព្រាមគេប្រជុំគាត់នឹងលើកដៃសុំពលធម៌ការមុនគាត់ធ្លាប់មកប្រជុំជាសមាជិកខ្ពស់មកខ្ពស់មកដល់គាត់ធ្លាក់ជាអ្នកសុំទានអញ្ចឹងទៅគេមើលអត់ស្គាល់ណាដល់ទៅគាត់សោតជាប់ទៅបានគេស្គាល់គាត់ថាអូលោកអ៊ំព្រាមមុនដែលធ្លាប់មានកិត្តិយសគេឈ្មោះហ្នឹងឯតើដល់ស្ដាប់ទៅគេដឹងថាកូនគាត់ហ្នឹងជាមនុស្សក្បត់ហើយកូនគាត់ទាំង4នាក់ក៏ទៅប្រជុំនឹងហ្នឹងដែរណាដល់ទៅគេស្ដាប់ដឹងទៅគេសួររួចឯណាកូនគាត់ណាកូនគាត់រួមមកទៅឃើញគេចាប់ចងទាំងអស់មនុស្សរមិលគុណដែលប្រើប្រាស់សម្បត្តិរបស់ឪពុកហើយមិនចិញ្ចឹមឪពុកហ្នឹងគេដាក់ទោសច្បាប់គេសម័យនោះណាបានអឺ
ព្រាមព្រាមទាំងអស់គេសួរតាព្រាមដែលធ្លាក់ខ្លួននឹងថាឥឡូវមនុស្សក្បត់នឹងខ្ញុំចាប់បានហើយឥឡូវលោកតាបញ្ជាមកឲ្យធ្វើអីគេធ្វើនឹងឲ្យសម្លាប់សម្លាប់ឲ្យកាត់ដៃកាត់ដៃឲ្យកាត់ជើងកាត់ជើងដែរណាណាបានទឹកចិត្តឪពុកនឹងមិនដឹងថាកូនក្បត់ប៉ុណ្្នឹងហើយនៅតែស្អប់រហូតដល់ឲ្យកូនវិនិច្ឆ័យអីទេបាននិយាយថាទេកូនខ្ញុំវានៅក្មេងនេះមិនដឹងអ្នកទាំងអស់គ្នានឹងប្រន្តែធ្វើយ៉ាងណាឲ្យកូនខ្ញុំនឹងឈប់ស្អប់ខ្ញុំទៅហើយធ្វើតាមដែលពាក្យគេសន្យាទៅប៉ុណ្្នឹងទៅអាហ្នឹងខ្ញុំសប្បាយចិត្តហើយមិនចាំបាច់សម្លាប់មិនចាំបាច់កាត់ដៃកាត់ជើងអីទេអញ្ចឹងទឹកចិត្តល្អទេណោះម៉ែឪហ្នឹងហើយបើអ្នកដតីអីម៉ែក្បត់ចំខ្ញុំដល់បីជើងរាប់1 6 3ដើមហ្នឹងមែនទេហ្នឹងតែទឹកចិត្តឪពុកហ្នឹងអញ្ចឹងវាល្អអញ្ចឹងតែណែហើយតើប៉ុណ្ណឹងទៅបានកូនកូននឹងមកសុំកម្មាទោសថ្វាយអង្គមហើយដាក់ស្នែង4នាក់នោះសែងឪពុកទៅផ្ទះអត់ឲ្យដើរទេតំណងជាបនចម្រើនប្រជជនបនកតញ្ញូស្រុកខ្មែរគេធ្វើសែងឪពុកឡើងបោះសបុកនឹងគឺថាមានតំណើពីនឹងមកណែនឹងអញ្ចឹងហើយបានកូនគេឲ្យសម្ពុតល្អល្អលៀបពាក់ល្អល្អសម្ពុតល្អល្អទៅគាត់ដឹងគ្រូដឹងគុណគ្រូគាត់មិនដឹងថាព្រះអង្គជាបរមសាស្តាអីយ៉ាងម៉េចគាត់ថាលោកគ្រូនឹងបានថ្មីមកស្លៀកខ្លួនឯងមួយយកទៅប្រគេនព្រះអង្គមួយសម្ពុតកាន់ពុលល្អល្អហ្នឹងនឹងគុណអរគុណលោកគ្រូណាដែលបានពង្រៀនមន្តដល់ពូកែអញ្ចឹងមន្តពូកែហ្នឹងគឺមន្តដែលគេស្ដាប់បានដែលមិនមែនមន្តសូត្រផ្លុំសូត្រផ្លុំឲ្យកូនដឹងចិត្តអីទេគឺថាគេស្ដាប់ទៅយល់ជាពុទ្ធមន្តដែលពុទ្ធមន្តហ្នឹងគឺអវាទដែលធ្វើយ៉ាងណាឲ្យគេស្ដាប់យល់តែមិនមែនអំណាចមុនហ្នឹងវាទៅបបោសខាងអែលវាទៅសាបព្រោះទៅលើអ្នកដតីហ្នឹងស្រាប់តែបណ្ដាចិត្តអ្នកដតីហ្នឹងឲ្យយ៉ាងនេះយ៉ាងនោះអត់ទេគឺថាសុទ្ធតែជាពាក្យដែលគេឲ្យគេស្រាប់បានណាហើយបាននិមន្តព្រះអង្គឲ្យគេឆានទៅបានកូន4នាក់ហ្នឹងនឹងឪពុកស្ដាប់ធម៌បានសម្រាប់គុណធម៌ដែរខ្ញុំកណាស់ស្មារតីលើកខ្ញុំកណាស់ទៀតពាក្យខ្ញុំកណាស់នៅមានលោកនៅហ្នឹងតែវាធ្លាប់ហ៎ធ្លាប់មកណាស្មារតីបានលើករឿងហ្នឹងមកគឺថាដោយសារបុណ្យកតញ្ញូពេលនេះយើងចិញ្ចឹមកូនតាមពិតគឺថាចង់ឲ្យកូនដឹងតែប៉ុន្តែបើកូនមិនដឹងអាហ្នឹងត្រូវដឹងខ្លួនឯងថាសត្វលោកយើងនឹងមានឧបនិស្ស័យមកផ្សេងផ្សេងគ្នាហើយការដែលយើងធ្វើសេចក្តីល្អទៅលើកូនក្តីទៅលើអ្នកណាអ្នកណីក្តីនឹងយើងកុំគិតថាយើងខាតទេសេចក្តីល្អយើងនឹងអត់បាត់ទេទេអត់បាត់ទេចុះបើអ្នកដតីមិនដឹងសួរថាយើងបាត់សេចក្តីល្អទេថាអត់ទេរឿងអ្នកដតីនឹងគេបាបដោយខ្លួនគេព្រោះគេរំលគុណតែប៉ុណ្ណោះណាតែយើងចាំកូនដោយមេត្តាធម៌ដល់តែកូនមិនដឹងវិញមិនមែនបានន័យថាយើងទទួលនៅលទ្ធផលអាក្រក់ទេអត់ទេគឺសេចក្តីល្អរបស់យើងនឹងបានធ្វើរួចហើយចុះដល់តែកូនអត់ដឹងកូនវាខាតដោយខ្លួនឯងពេលដែលកូនធ្វើតបមកវិញមិនមែនបានន័យថាយើងបានបន់ទេគឺបន់បានទៅលើកូនស្ដាប់យល់ទេចឹងយល់ហ្នឹងហើយយល់តែណាឧទាហរណ៍ថាយើងណាយើងធ្វើសេចក្តីល្អរឿងដូចពេទ្យចឹងលើកពីរឿងពេទ្យពេទ្យដែលគាត់សង្គ្រោះដោយ volunteer ណា volunteer volunteer មិនណា volunteer ហ្នឹងសង្គ្រោះនោះគឺថាគិតថាសង្គ្រោះគឺថាគោលបំណងរបស់គាត់គឺធ្វើយ៉ាងណាឲ្យមនុស្សជាណែហើយអាសេចក្តីសុបាយចិត្តរបស់គាត់ហ្នឹងគឺនៅពេលដែលបានឃើញមនុស្សបានជាសះស្បើយអំពីរោគហ្នឹងគឺថាគាត់សុបាយចិត្តហើយចង់នឹងមិនដឹងជារឿងរបស់គាត់ចុះដល់នឹងអត់ដឹងយើងហើយថែមទាំងស្ដីបន្ទោសយើងអីដោយប្រកែផ្សេងផ្សេងទៅអាហ្នឹងមិនធ្វើល្អបានអាក្រក់ទេមិនមែនបាននៃក្នុងនៃអញ្ចឹងទេល្អរបស់យើងគឺល្អរួចស្រេចទៅហើយតែដល់ទៅអ្នកដតីធ្វើអំពើមិនល្អមកតយើងវិញគឺជាសេចក្តីអាក្រក់របស់បុគ្គលនោះអ្នកនោះមិនមានភពដោយខ្លួនឯងអំពើដែលគួរបានបន់សោះគាត់ធ្វើឲ្យទៅជាកើតបាបតែណាបាបនឹងមិនបាបយើងទេគឺអាចគាត់ដែលគាត់កំពុងតែធ្វើសេចក្តីអាក្រក់នោះតែណាហើយ
អ្នកដែលគេធ្វើសេចក្តីមិនល្អមកដល់យើងនេះបំណងរបស់គេគឺគេចង់ឲ្យយើងក្តៅក្រហាយគេចង់ឲ្យយើងកើតទុកគេចង់ឲ្យយើងដេកមិនលក់គេចង់ឲ្យយើងនឹងឈឺចិត្តណាអ្នកដែលធ្វើល្អអាក្រក់ចំពោះយើងទាំងអស់គេមានបំណងអញ្ចឹងប៉ុន្តែប្រសិនបើយើងជាមនុស្សអប់រំចិត្តបានយល់ស្ថានភាពជីវិតនឹងបានច្បាស់យើងមិនឈឺចិត្តដោយសារអំពើរបស់គេយើងមិនឈឺចិត្តដោយសារគេដែលចង់ឲ្យយើងឈឺអញ្ចឹងអំពើរបស់គេនឹងអត់ប្រយោជន៍ចំពោះយើងតែណាលោកឧបមាដូចអញ្ចឹងឧបមាថាមនុស្សដែលយកគប់ភ្លើងមួយទៅដុតភ្លើងយ៉ាងក្តៅហើយប្រាថ្នាដើម្បីទៅដុតទឹកទន្លេមួយឲ្យក្តៅក្រាន់តែជលក់ទៅរលត់អស់រត់មកដុតទៀតជលក់ទៅរលត់អស់ទឹកនឹងវាមិនព្រមក្តៅសោះទឹកនឹងវាអត់ព្រមក្តៅអញ្ចឹងតើយ៉ាប់នឹងយ៉ាប់អ្នកដុតឬក៏យ៉ាប់ទន្លេណាយ៉ាប់អ្នកដុតក៏ប៉ុន្តែបើសិនតែជលក់ភ្លឹបទៅស្រាប់តែទឹកនឹងឆេះត្រុលអញ្ចឹងអ្នកដែលធ្វើនឹងពិតជាសប្បាយចិត្តមែនទេគេថាអំពើរបស់គេនឹងបានសមសម្រាប់អញ្ចឹងអំពើរបស់គេនឹងវាអត់ខាតទេព្រោះគេចង់បំណងរបស់គេនឹងគឺចង់ឲ្យទឹកក្តៅតែបើទឹកមិនក្តៅតាមបំណងរបស់គេគេនឹងក្តៅដោយខ្លួនឯងហ្នឹងណាឬក៏ដូចជាមនុស្សម្នាក់ដែលកាន់ជាប់ជីកទៅកាប់ដីថាប្រាថ្នាថាអញនឹងធ្វើផែនដីនេះឲ្យបែកខ្ទេចខ្ទីអស់មិនមែនជាផែនដីឲ្យដីមិនមែនដីកាប់ហើយកាប់ទៀតកាប់ហើយកាប់ទៀតទីបំផុតដីនៅតែជាដីអញ្ចឹងអ្នកដែលទទួលលទ្ធផលមិនល្អអ្នកជីកឬក៏ដីនឹងគឺអ្នកជីកដីនៅតែជាដីអញ្ចឹងបានព្រះអង្គឲ្យសាវកទាំងឡាយនឹងអប់រំចិត្តនឹងឲ្យដូចជាផែនដីឬក៏ឲ្យដូចជាទឹកណានឹងអញ្ចឹងហើយយើងកុំបញ្ញាប់ទៅក្រៅតាមគេទៅតែកាលណាក្រៅតាមគេមានន័យថាគេសប្បាយចិត្តណាតែគេសប្បាយចិត្តអញ្ចឹងបាននៅក្នុងពុទ្ធជនយើងដែលអត់ធួរណាទេជួនកាលវាមិនមែនតែខូចខាតរបស់ទេវាខូចខាតដល់ចិត្តទៀតណាអញ្ចឹងបានគេសួរព្រះអង្គថាណាសួរថាតើពុទ្ធជននិងព្រះអរហន្តនឹងខុសគ្នាយ៉ាងម៉េចសួរថាតើព្រះអរហន្តនឹងចេះខូចចេះមានសេចក្តីទុកដែរឬទេណាមានគេសួរព្រះអង្គចឹងថាព្រះអរហន្តមានសេចក្តីទុកដែរឬទេព្រះអង្គថាមានខ្លះអត់ខ្លះចំណែកពុទ្ធជនមានទុក2ជាន់ណាពុទ្ធជនយើងហ្នឹងណាមានទុក2ជាន់អរព្រះអរហន្តមានទុកតែ1ជាន់ទេអឺ2ជាន់ហ្នឹងលោកឧបមាអញ្ចឹងដូចជាត្រូវព្រួយអញ្ចឹងកាលណាត្រូវបឹកមកបើត្រូវព្រះអរហន្តក៏ឈឺត្រូវពុទ្ធជនក៏ឈឺដូចគ្នាក៏ប៉ុន្តែព្រួយដែលត្រូវព្រះអរហន្តហ្នឹងគឺវាចំតណាវាឈឺតនឹងវាមិនបានជ្រាបពឹសចូលទៅដល់សាកសពសារពាងកាយទៀតទេចំណែកពុទ្ធជនយើងត្រូវពឹកហើយវាមិនមែនឈឺតែមុខព្រួយបណ្ដឹងទេគឺវារៀលដាស់ដោយសារថ្នាំពឹសដែលជាប់នឹងមុខព្រួយហ្នឹងទឹកឲ្យដល់បេះដូងដល់ស្លាប់ទៅទៀតដូចគ្នានឹងយើងមានសេចក្តីទុកអីមួយវាមិនឈឺដោយសារតែរបស់ហ្នឹងឯងគឺយើងដេកខោចចិត្តយើងដេកខកចិត្តទៀតអាហ្នឹងដូចជាថ្នាំពឹសដែលវាជ្រាបចូលណាចំណែកព្រះអរហន្តឈឺដូចគ្នាមានអាពាធដូចគ្នាប៉ុន្តែលោកមិនបានឈឺចាប់មិនបានស្ដាយក្រោយមិនបានសំណោះសំណោតឬអីទាល់តែសោះនៅក្នុងផតិតករតសូត្រព្រះអង្គសម្ដែងចឹងថារឿងអតីតកាលវាកន្លងទៅហើយឯរឿងអនាគតកាលក៏ជារឿងមិនទាន់មកដល់តែរឿងដែលយើងគួរគិតនេះគឺថាតើត្រូវធ្វើអីបច្ចុប្បន្នហ្នឹងបើនិយាយពីការសម្អាតចិត្តហ្នឹងតើស្អាតឬនៅចិត្តហ្នឹងល្អឬនៅតើត្រូវធ្វើអ្វីណាគឺយើងត្រូវពឹងនៅធម៌បច្ចុប្បន្នដើម្បីប្រព្រឹត្តប្រតិបត្តិអ្វីដែលយើងដើរខុសពីមុនមកសុទ្ធតែជាបទពិសោធន៍សម្រាប់ជីវិតយើងទាំងអស់ណាហើយអ្វីដែលយើងដែលផ្ដល់សេចក្តីទុកឲ្យយើងនឹងញាតិញោមត្រូវដឹងថាមិនមែនមនុស្សដែលយើងស្អប់ពីដើមមកទេមនុស្សណាឬក៏វត្ថុណាក៏ដោយដែលផ្ដល់សេចក្តីទុកឲ្យយើងគឺមនុស្សដែលយើងស្រឡាញ់ជាងគេឬក៏វត្ថុដែលយើងស្រឡាញ់ជាងគេណាដូច
មិនអារឿងទុកហ្នឹងវាមិនមែនចាំបាច់ដល់គេដល់គេមិនចូលចិត្តយើងទេសូម្បីមនុស្សដែលធ្លាប់ស្រឡាញ់យើងហ្នឹងក៏មិនក្បត់យើងហ្នឹងក៏ដែរក៏ជាមនុស្សដែលធ្វើឲ្យយើងយំដែរដូចជានាងបដាចាខ្លាំងទៅជាបុគ្គលឈួតដោយសារគេក្បត់ឬក៏ដោយសារអីដោយសារប្តីជាទីស្រឡាញ់កូនជាទីស្រឡាញ់ប៉ុន្តែវាប្រត់ប្រាស់ទៅវិនាសទៅទៀតរហូតដល់ម៉ែឪក៏ត្រូវស្លាប់ទៅណាគឺថារបស់ណាដែលស្រឡាញ់នឹងឯងដែលនាំឲ្យកើតទុកដែលនាំឲ្យលំបាកនោះណាយើងចាញ់បោកបញ្ញាខណ្ឌនេះក៏ដូចគ្នាអញ្ចឹងដែរវាមានគ្រឿងប្រឡងមានគ្រឿងលួងលោមទៅនាំឲ្យសត្វលោកនឹងជាប់ជំពាក់រហូតដល់ទៅភ្លេចខ្លួនជីវិតនឹងត្រូវបោះចោលនៅក្នុងសង្សារវដ្តនេះណាអញ្ចឹងបានថារឿងដែលយើងបានឆ្លងកាត់មកបានព្រះអង្គឲ្យយើងពិចារណាសេចក្តីទុកឲ្យច្រើនយើងកើតទុកត្រូវនឹកសេចក្តីទុកណាដែលខ្លាំងខ្លាំងជាងនឹងទៀតដូចជាទុកក្នុងនរកវាខ្លាំងណាស់អញ្ចឹងយើងឈឺបន្តិចបន្តួចបច្ចុប្បន្ននេះវាមានអីដូចទុកក្នុងនរកទុកក្នុងប្រេតដែលអត់អាហារណាទុកក្នុងដេរិឆានដែលគេតឹងដែលគេអូសដែលគេវាយជេរបន្តិចរាល់ថ្ងៃហើយដល់ទៅទុកព្រោះការស្វែងរកអាហារណាទុកព្រោះការជាប់ពន្ធនាគារអីអីយ៉ាងណាក៏យើងអត់តន់ដល់អាថ្នាក់នឹងទេដើម្បីឲ្យជីវិតយើងប្រសើរក្រាន់បែរនឹងយើងសម្លឹងទាំងលើទាំងក្រោមទាំងកដាលសម្លឹងវែងចឹងណាជាងកៅយើងបាត់តែរបស់ប៉ុន្តែជីវិតនៅរបស់របស់យើងកើតមកក៏មិនមែនយកមកអីសុទ្ធតែរបស់ដែលយើងអាចប្រព្រឹត្តធ្វើបានហើយរឿងដែលជួបប្រទះមកសុទ្ធតែជារឿងបាត់ពិសោធន៍ល្អសម្រាប់ជីវិតយើងណាមនុស្សដែលចេះតែទ្រឹស្ដីមិនធ្លាប់ដកពិសោធន៍ក្នុងជីវិតហ្នឹងមិនតន់ចាត់ទុកថាជាមនុស្សពូកែទេដល់តែធ្លាប់បកពិសោធន៍ធ្លាប់ឆ្លងកាត់វាទុកវាលំបាកទីបំផុតទៅជាមនុស្សរឹងមាំដោយព្រះសម្មាសម្ពុទ្ធទ្រង់ទ្រាំតែបានត្រាស់គឺត្រូវគេកាត់ដៃត្រូវគេកាត់ជើងតែទីបំផុតត្រូវអ្នកទាំងអស់នោះកាត់លែងបានចឹងព្រះអង្គបានត្រាស់ជាព្រះសម្មាសម្ពុទ្ធហើយអ្នកដែលវិបៀនព្រះអង្គទាំងអស់ក៏មិនអាចឆ្លងរួចផុតទុកបានឡើយទុកលំបាករបស់គេកម្មពីវិរៈរបស់គេកម្មពីនឹងបានផ្ដន់ទាទោសហើយមិនចាំបាច់នរណាទៅផ្ដន់ទាទោសទៀតទេសង្សារវដ្តនេះមានកម្មផលជាកញ្ចក់ឆ្លុះសម្រាប់កាត់ក្តីអំពើរបស់សត្វលោកយើងគ្រប់គ្រប់គ្នាពេលវេលាមិនអនុញ្ញាតតទៅទៀតសូមបញ្ចប់តែប៉ុណ្ណេះឯងសូមអនុមោទនា